បាទលោកគូសូមចាប់តាមនៅវីដេអូទី4បាទលោកគូសូមតនៅចំណុចទី2ដែលយើងនិយាយទៅដល់បាទកចំណុចកគឺប្រព័ន្ធថ្លៃបាទថ្លៃគឺជាជនណកានៅក្នុងការកំណត់ឬការប្រែប្រួលបរិមាណនៃទំនិញនិងសេវាកម្មបាទក្នុងទីផ្សារអញ្ចឹងវាដើរតួលនីតិជាអ្នកកំណត់ ដំណើរការផលិតកម្មហើយនិងរបៀបនៃការបែងចែកការតူទូបានប្រចាំនិចគឺអាស្រ័យលើការកំណត់ថ្លៃលក់ទំនេញនិងថ្លៃដើមក្នុងការផលិតបាទដើម្បីបានចំណេញគឺលុត្រាតែថ្លៃលក់នៃទំនេញហ្នឹងត្រូវបានកំណត់ឲ្យខ្ពស់ជាងថ្លៃដើម toy មកវិញបើថ្លៃលក់ទាបជាងថ្លៃដើមវាបណ្ដាលឲ្យអាជីវកម្មប្រឈមមុខជាមួយនឹងការខ្វះខុនបាទអញ្ចឹងបងប្អូនអាចអានណាអានបဋ္ថៃមទៅលើចំណុចទាំង3លោកគិតថាយើងបាន detail ហើយបាទយើងបាន detail អញ្ចឹងបងអាចអានខ្លួនឯងបဋ္ថៃមណាມັນប្របាក់យល់ទេបាទហើយចំណុចបន្តមកទៀត នៅក្នុងប្រព័ន្ធថ្លៃថ្លៃដែលត្រូវបានកំណត់ដោយតម្រូវការនិងការគ្រប់គុំបាទថ្លៃគឺត្រូវបានកំណត់ដោយតម្រូវការហើយនិងការគ្រប់គុំបាទតម្រូវការបង្កើតឡើងដោយអ្នកប្រើប្រាស់វាពាក់ព័ន្ធទៅនឹងឆន្ទៈរបស់គេក្នុងការចំណាយបាទហើយតម្រូវការពួកគាត់កើនឡើង បាទយើងឃើញហើយថាថ្លៃតំនិញនិងសេវាក្នុងទីផ្សារនឹងកើនឡើងដែរនឹងផ្ទុយមកវិញផ្ទុយមកវិញមានន័យថាបើសិនជាតម្រូវការពួកគាត់ធ្លាក់ចុះបាទថ្លៃតំនិញនិងសេវានៅក្នុងទីផ្សារហ្នឹងក៏ធ្លាក់ចុះមកវិញដែរបាទតម្រូវការក្នុងទីផ្សារគឺមាន2ប្រភេទបាទគឺតម្រូវការបុគ្គលហើយនិងតម្រូវការសរុប បាទមួយយ៉ាងទៀតយើងហៅថាតម្រូវការទីផ្សារអញ្ចឹងបងប្អូនចាំណាមិនមែនសក្តីត្រូវការទេគឺយើងនិយាយនៅក្នុងសេដ្ឋកិច្ចគឺយើងនិយាយពី demand and supply បាទយើងនិយាយពីតម្រូវការនិងការផ្គត់ផ្គង់បាទនៅក្នុងតម្រូវការទីផ្សារហ្នឹងគឺមានការបែងចែកជាជា2បាទគឺតម្រូវការបុគ្គលនិងតម្រូវការសរុបបាទឬហៅថាតម្រូវការទីផ្សារ អញ្ចឹងតម្រូវការទីផ្សារនេះវាគឺជាផលបូកនៃតម្រូវការរបបបុគ្គលទាំងអស់ចំពោះតំនិញនិងសេវានៅត្រង់ថ្លៃជាក់លាក់ណាមួយបាទយើងទៅមើលការគត់កងអំ bandits មិញបងប្អូនឃើញហើយថាយើងនិយាយពីតម្រូវការបាទនៅក្នុងស្លាយទី10ចំណុចទី2 បាទចំណុចទី2ដែលយើងនិយាយលក្ខណៈនៃមូលធននិយមបាទប៉ុន្តែយើងនិយាយទៅដល់ចំណុចកអញ្ចឹងយើងងាកមកមើលការគ្រប់គងវិញការគ្រប់គងគឺជាឆន្ទៈនៃការផលិតទំនិញហើយនិងសេវាកម្មដែលផ្ដល់ឲ្យអ្នកផលិតហ្នឹងនៅក្នុងលក្ខណៈមួយបាទហើយការគ្រប់គងទីផ្សារនេះ ទូជាផលបោកនៃការគ្រប់គងរបបបុគ្គលទាំងអស់ក្នុងទីផ្សារបាទក្នុងលក្ខណ្ឌថ្លៃណាមួយអញ្ចឹងថ្លៃនឹងការគ្រប់គងនេះគឺមានដំណាក់ដំណងស្របគ្នាបាទប្រសិនបើថ្លៃកើតឡើងបាទបងប្អូនដឹងហើយថាបੰដាលឲ្យការគ្រប់គងក៏កើតឡើងដែរហើយលោកគូបើវងខ ճ កថាផ្ទុយមកវិញ បាត់ថ្លៃនឹងវាធ្លាក់ចុះក៏បណ្ដាលឲ្យការគ្រប់គងនឹងក៏ធ្លាក់ចុះដែរបាទអញ្ចឹងបងប្អូនចាំណាមុនហ្នឹងគឺយើងនិយាយពីតម្រូវការដល់ស ্লাই ទី11នេះគឺយើងនិយាយពីការគ្រប់គងអញ្ចឹងថ្លៃកានឡើងខ្ពស់វាធ្វើឲ្យមានការបង្កើនការគ្រប់គងទំនិញហើយនឹងសេវាកម្មមានកាន់តែច្រើនបាទ ដែលឡាយយើងមើលដំណាក់ដំណងរវាងការប្រកួតប្រគងនិងតម្រូវការនេះបាទជាអ្នកកំណត់ថ្លៃក្នុងទីផ្សារបាទជាអ្នកកំណត់ថ្លៃក្នុងទីផ្សារហើយថ្លៃសមតាបាទលោកគ្រូក៏ធ្លាប់ពន្យល់នៅក្នុងមីក្រូសេដ្ឋកិច្ចដែរណាបាទមីក្រូសេដ្ឋកិច្ចលោកគ្រូបានពន្យល់ពីថ្លៃសមតាថាជាការកំណត់ថ្លៃមួយដែល ធ្វើឲ្យប៉រិមាណនៃតម្រើការនិងប៉រិមាណនៃការផ្គត់គងគឺស្មើគ្នាបាទហើយការកំណត់ថ្លៃឲ្យខ្ពស់ជាងថ្លៃសមតាបណ្ដាលឲ្យការផ្គត់គងនឹងវាធំជាងប៉រិមាណតម្រើការតែបើកំណត់ថ្លៃទីបជាងសមតាបាទបណ្ដាលឲ្យប៉រិមាណនៃតម្រើការនឹងក៏ធំជាងការផ្គត់គងបាទ ចឹងនៅក្នុងនេះការកានឡើងនៃតម្រូវការរបស់អ្នកប្រើប្រាស់នៅពេលដែលការផ្គត់ផ្គង់នៅដអដែលបាទអាចធ្វើឲ្យថ្លៃកើនឡើងហើយស្ថានភាពនេះអ្នកផលិតនឹងបង្កើនការផ្គត់ផ្គង់ហើយលោកគ្រូបាទពងចោតថាផ្ទុយមកវិញបាទបាទឲ្យករណីដែលអឺ ការប្រកួតកងនឹងកើតឡើងក្នុងលក្ខខណ្ឌតម្រើការរេសានៅដូដែលបាទនឹងបੰដាឡើយថ្លៃទំនិចនឹងធ្លាក់ចុះនឹងតម្រើការនឹងកើតឡើងផ្ទុយមកវិញនៅពេលដែលការប្រកួតកងធ្លាក់ចុះនោះអ្នកប្រាស្រ័យនឹងត្រូវចំណាយច្រើនតែតុល្យទំនិចនឹងសេវាកម្ម ឬកោសេវាបានតិចព្រោះថ្លៃខ្ពស់ដោយសារតែបរិមាណផ្គត់ផ្គង់មានតិចបាទអញ្ចឹងបងប្អូនអាចមើលរូប2.1បង្ហាញពីការប្រែព្រួលថ្លៃនិងមុខចាញ់ក្នុងសេដ្ឋកិច្ចទីផ្សារបាទនេះតារាង2.1នេះគឺតម្រូវការនឹងការផ្គត់ផ្គង់បាទតម្រូវការទីផ្សារបាទយើងចាប់ដើមពី40 60 80 100 100ស្រាក់140និង180អញ្ចឹងថ្លៃតំនិញក្នុងមួយឯកតាគិតជាដុល្លារបាទយើងឃើញថាបើសិនជា40បាទយើងផ្ដើមទៅគឺ5ថ្លៃក្នុងមួយឯកតាគឺ5ដុល្លារបើបសិនជា60ថ្លៃនៃតំនិញក្នុងមួយឯកតាយើងគិតតែ4ដុល្លារទេបាទអញ្ចឹងរហូតទៅដល់ ពី543210.5តម្រូវការនឹងការផ្គត់ផ្គង់ចំណែកការផ្គត់ផ្គង់វិញអ្នកនរគ្នាឃើញហើយថានៅពេលដែលថ្លៃតំនិញក្នុងមួយឯកតាមានតម្លៃរហូតដល់5ដុល្លារតម្រូវការទីផ្សាររបស់យើងមានដល់40នោះការផ្គត់ផ្គង់របស់យើងផ្គត់ផ្គង់ទីផ្សាររបស់យើងឡើងដល់120បន្តទៅទៀតពេលដែលថ្លៃវាធ្លាក់ចុះ បាទតម្រូវការកើនឡើងយើងមើលមើលគ្រឿងកាផ្គត់ផ្គង់របស់យើងក៏មានការប្រែប្រួលបាទនេះជាអ្វីដែលលោកគ្រូចង់ចង់ជម្រាបជូនបងប្អូនហើយបើកាលណាយើងនិយាយពីការកំណត់ថ្លៃបាទពី P0 បរិមាណសមតាគឺ Q Q0 ដែរអញ្ចឹង P0 ឬក៏នេះគឺតំណាងឲ្យថ្លៃ price បាទបរិមាណសមតាគឺ យើងនិយាយពី Q បាទ quantity ថ្លៃកើនឡើងពី P0 ដល់ P1 ឬក៏ P1 នេះធ្វើឲ្យគុណកុងលើសបរិមាណតម្រូវការបាទដូចនេះថ្លៃនឹងធ្លាក់ចុះថ្លៃធ្លាក់ទៀតជាង P0 គឺធ្វើឲ្យបរិមាណតម្រូវការលើសការគុណកុងបាទដូចនេះ ថ្លៃនឹងការឡើងខិតទៅរកសមតាបាទក្នុងករណីការផ្គត់ផ្គង់នៅនឹងបាទតែតម្រូវនៅនឹងតែតម្រូវការកើនឡើងពី D0 ទៅ Dong បាទឬក៏ D1 ហ្នឹងគឺនឹងធ្វើឲ្យមានការកើនឡើងថ្លៃនឹងបរិមាណដោះដូរបាទដូច្នេះសមតាថ្មីគឺថ្លៃបាទ P1 និង Q ភយមួយតម្រូវការរំកិលទៅស្ដាំនឹងនាំឲ្យ produg កើតឡើងបាទលោកបាវងចောက်ថាខ្សែកោងនឹងខ្សែកោងគ្រប់គុំរំកិលទៅស្ដាំបាទហើយជាលទ្ធផលនឹងធ្វើឲ្យអ្នកផលិតទទួលបានប្រចាំជំនាញកាន់តែច្រើននឹងមានផលិតកលថ្មីថ្មីបាទនឹងឈានជើងចូលទៅកាន់ទីផ្សារ ចឹងបងប្អូនអាចមើលរូបនេះណាមើលរូបនេះបាទរូប2មួយគឺតម្រូវការនឹងការផ្គត់ផ្គង់ចឹងអាចត្រឡប់ខាងក្រោយអ្វីដែលលោកគ្រូបានពន្យល់អំអိုင်းមិញគឺចង់បង្ហាញពីរូបហ្នឹងបាទ P0 មក Q0 P1 មក Q Q1 បាទហើយបន្ទាត់នេះគឺ D0 គឺជាបន្ទាត់ដែលយើងសំដៅទៅដល់ តម្រូវការបាទតម្រូវការហើយនេះគឺតម្រូវការដែរបាទយើងដាក់ price គិតជាដុល្លារបាទពលអាចរំកិលទៅលើបន្តិចបាទនេះដែលយើងសំអាងទៅលើតារាង21តម្រូវការនឹងការគ្រប់គងនឹងបាទតម្រូវការនឹងការគ្រប់គងបាទនេះយើងចូលដល់ចំណុចកអំបញ្ញមិញណា បាទហើយយើងអាចបន្តទៅទៀតនៅចំណុចក្រោយព្រោះឃើញថាវីដេអូនឹងវាវែងពេកហើយលោកគ្រូសូមス लेश ប៉ុណ្ណេះសិនហើយចាំយើងតទៅវីដេអូក្រោយ